អស់ទัวទទួលបាន30នាទីដល់អិនគិតថ្លៃជារៀងរាល់ថ្ងៃសម្រាប់ពេលក្នុងប្រព័ន្ធជាមួយ Smart Mobile Smart Mobile ជីវិតដ៏ឆ្លាតវៃជីវិតអូនសំណាំតែមានក្តីសុខមិនសំអូនរួមទុក្ខនឹងបងអ្នកក្រហេតុអ្វីអូនមកស្នេហ៍បងទាំងបងគ្មានអ្វីជាប់ខ្លួនឡើយស្រីបងអសូរពិសេសដែលព្រមស្ម័គ្រចិត្តចិត្តមួយក៏រំភើបបានអូនស្នេហ៍បងតែចិត្តមួយសែនបារម្ភថែអូនបែបណាការលះបង់ស្រីធំធេងមិនដឹងថាបងតូចបានប៉ុណ្ណាតែទោះជាយ៉ាងណាក៏បងជាយីស៊ូស្មងបងម្នាក់ក្នុងចិត្ត